បាទជំរាបសួរបងប្អូនណែអូនប្រិនយកប្រដាប់ក្មេងមកលក់ទៀតហើយបាទប្រដាប់លេខក្មេងបាទបងប្អូនថាការបងប្អូនអាចមកទិញទៀតអូនប្រិនបានប្រដាប់ដាក់ក្មេងលេងយកមកទៀតហើយនេះកខឥឡូវអូនប្រិនកំពុងរើនេះអូនប្រិនអូនប្រិនរើដាក់លក់ហើយហើយស្អស្អាកខក៏មានដែរណែបងប្អូនបាទបងប្អូនត្រូវការទិញឲ្យកូនកូនលេងអាចមកទិញទៀតអូនប្រិនបានអានេះសម្រាប់រៀបយើងដោះវាមកយើងរៀបវារៀបឲ្យត្រូវឲ្យក្មេងឆាប់ស្អាតនោះឥឡូវអូនប្រិនអលាក់ចេញមកហើយមានស្អីខ្លះបងប្អូនបាទវ៉ាវច្រើនណាស់បងប្អូនបាទនេះយកអីវ៉ាន់នេះគឺរៀងធូធូថ្លៃព្រោះបងប្អូនគាត់ត្រូវការតម្លៃធូធូទិញឲ្យកូនកូនលេងហ្នឹងមិនសូវអស់លុយច្រើនបាទមាន3,500 2,500 4,000 មាន5,000យ៉ាងច្រើន5,000បាទគឺល្អល្អណាស់ដូចឡានទូទូចនេះបងប្អូនណាឡាននេះគឺឡានដឹកក្មេងៗចូលចិត្តណាឲ្យកង់ច្រើនទៀតណែបងប្អូនណែអាហ្នឹងហើយអាហ្នឹងអូនធំមកលើតាមទូឆានណាណងឥឡូវអូនបរិញ្ញាមកលូអីអូនបរិញ្ញាថាអាហ្នឹងអូនមើលក្នុងទូរស័ព្ទគូឃើញដែរនេះបាល់អានេះបាល់បងប្អូននេះបាល់ហ្នឹងមានភ្លើងទៀតនេះនេះនេះបងប្អូននេះអាហ្នឹងសម្រាប់ក្មេងៗតូចណាក្មេងៗចូលចិត្តលេងណាបាល់ណោះស្អីខ្លះហ៎មើលនោះអូនមើលអានេះអានេះតែកែតែកែកែហ៎បងប្អូនដែលធ្លាប់សួររកឥឡូវយកមកហើយបាទតែកែកែនៅអនុស័យនោះមើលមើលអានោះអីនោះកូនមើលអូអានេះមានកំភ្លើងអានេះមានកំភ្លើងមានមនុស្សយន្តបងប្អូនត្រូវការអាចមកទិញបានសុំមនុស្សមួយណាអីគេណោអូនមិនរិនសុំមួយហើយសុំឡានមួយហ៎យកមួយហ៎មើលបកមើលមើលសិនឲ្យឈប់អាយកអាណាត្រូវយកអាណាយកអត់មានដោឯណាមើលសិនណាចង់បានយកមួយទៅយកតែមួយទេអត់មានចាំមើលអាណាពេញចិត្តចាំយកណោះអានេះថ្មីនេះបងប្អូននេះអានេះគេហៅស្អីគេនេះអីគេស្អីទេឥឡូវគេពេញនិយមអាហ្នឹងអាហ្នឹងខ្វែងខ្វែងចូលចិត្តលេងហើយទើបចាញ់ថ្មីនេះទួនទួនក្មេងលេងក្មេងច្បាច់អីស្រួលហ្នឹងនេះឲ្យធូធូថ្លៃទេបងប្អូនតម្លៃធូធូថ្លៃឥឡូវអូនបរិញ្ញាកំពុងទៀមកយកមួយហើយឲ្យជ្រើសរើសឲ្យមួយអត់មានដោចាត់ទេយកអានោះយកហើយណាណោហែកហើយចាប់ដើមហែកហើយអូនបរិញ្ញាចាប់ដើមហែកហើយឲ្យមួយហើយអានោះស្អីឡានតេឡេដាក់ខ្សែអអានោះដាក់ខ្សែតេឡេមជាអានោះតោះដាក់ថ្មវិលអត់ទេអត់ដាក់ថ្មអីមើលប៉ាយកម្លេះមើលយកម្លេះត្រើថ្មប៉ាដាក់ឲ្យប៉ាភ្លាប់ថោចាអាហុំនេះអូនបរិញ្ញាយកអានេះមួយហ៎បងប្អូននេះចង់បានអាហ្នឹងអានឹងអូនបរិញ្ញទៅរើសខ្លួនឯងហើយខ្លួនឯងតាំងពីកន្លែងអ្នកលក់មកហ្នឹងឡានប៉ណាំង
អាហ្នឹងថ្មអាធំហ្មងអាកាហោហ្មងអូនមកមើលជាប់ហ្មងដល់បានណាទៅបាយតោះនេះនេះនេះអានឹងថ្មអត់ធំអាកាហោមកយកមកខំខំមកអីចាអូនមកពីអូនមានមកអានេះបាយលុកបាយឡបងប្អូនអានេះខ្មែងចូលចិត្តអានឹងធូរថ្លៃឯងបងប្អូនតែ3,500 4,500 ខ្មែងលេងបានហើយខ្មែងចូលចិត្តទៀតសម្រាប់ខ្មែងស្រីនេះអានេះទីទៅរបស់លេងគឺយកមកម៉ូតថ្មីថ្មីក្មេងៗចូលចិត្តលេងអានេះដាក់ភ្លើងបាញ់វាទៅវិលនេះបាញ់ទៅវិលគ្របវាវិលណូអូនរិនយកថ្មមកហើយហើយយក2គ្រាប់មកដាក់ហើយឲ្យអូនរិនដាក់មើលមកដៃនេះមុនអូនដល់ទៅណាមីណាអូនមីចង់ណាចាយម៉ែអើអូនរិនចេះដាក់ដែរហ៎ដាក់មើលតាបងទៅណាអីគេអត់ដៃស្ទះអូនោះនៅក្នុងទូមើលមើលប៉ាមើលមើលដាក់ខុសហេអត់ទេអត់ដាក់ចុងទេដាក់ម៉ាច់ដាក់អឺអឺអឺដាក់ខាងស្វាមុនខាងស្វាមុនចុចខាងសួរខ្លាំងទៅចុចចុចចេះគេចុចចេះខោទៀតទេហ៎ដាក់ខាងកូតស្មាទៅខាងមកសួរអឺរុញវាខ្លាំងអឺចូលហើយហើមជាសាកមើលមើលលោកអត់វល់ចាជាសិនណាចាំអាក្រពីមើអូពីលបកង់យ៉ាងនឹងតัวប៉ាដោះស្រីវាថាថ្មីមកតើវាវល់ហើយចាំប៉ាធ្វើហើយនោះមើលជួយរៀបចំម៉ាក់សិនណាឡអានេះបាល់បងប្អូនត្រូវការបាល់មកឃើញទីអូនបរិញ្ញាបត្របាល់យកមកហើយណែបាគឺច្រើនយកមកសិនណាអានឹងតម្លៃធូធូថ្លៃបងប្អូនណាជូនកាលបងប្អូនចង់បានតម្លៃធូថ្លៃទិញឲ្យកូនកូនលេងបាទជាពិសេសនេះកខឯងកខស្អស្អាតនេះស្អស្អាតអានឹងសម្រាប់ក្មេងតូចតូចចូលចិត្តរៀបហ៎ហើយរៀបធ្វើឲ្យក្មេងឆ្លាតហើយឆាប់ចេះឆាប់ចេះអសឆាប់ចេះស្រាក់អូនបរិញ្ញាមកឈុតដែរអូនបរិញ្ញាយក2អ
អូនបុរិនរៀបតែម្ដងចេះរៀបដាក់ត្រូវទាំងអស់រៀបដាក់តាមលេខរៀងវាត្រូវទាំងអស់អានេះតុក្កតានេះបងប្អូនបងប្អូនខ្លះចង់បានតុក្កតាឲ្យកូនលេងបាទអាចមកទិញបានតម្លៃធូរធូរឯងតានេះតម្លៃឲ្យអានេះធ្នូនេះអានេះធ្នូបាញ់មានធ្នូមួយដើមហើយក៏ភ្លើងមួយដើមទៀតបាទទិញទៅចំណេញមានក៏ភ្លើងមានធ្នូអាហ្នឹងបាញ់ទៅជាប់អញ្ចាំងក្របវានេះអាវ៉េអងអើឡានដឹកដីឡានដឹកដីនេះយកមកប្រហែលដែរ3 4ដែរដោយសារប្រភេទនេះវាអស់អញ្ចឹងយកមកថែមទៀតនោះនៅឡានធំធំនោះបងប្អូនចង់បានឡានធំធំបាននេះនេះបងប្អូនឃើញអត់បាទឡានដឹកដីអានេះប្រភេទធំធំបងប្អូនចង់បានធំធំក៏មានតូចតូចក៏មាននោះឡាននោះជាឈុតបាទមានឡានមានយន្តហោះមានស្អីខ្លះហ្នឹងច្រើនតែមានម៉ូតូអីសត្វក៏មានដែរប្រភេទសត្វកោវែងសត្វសេះបកងអីក៏មានដែរបាទចង់ជម្រាបលាបងប្អូនបងប្អូនត្រូវការមកទិញតែអូនបុរិនបាន